ហើយចូលមកនេះគឺឡានកំពុងហែចូលហើយគ្មានអត់មានកន្លែងចូលទេគឺក្នុងទីលីវត្តគឺចង្អៀតតែម្ដងបាទនេះដាក់ឡានទៅតាមដីរបស់ជីវរដ្ឋនៅក្បែរវត្តណាបាទអញ្ចឹងចោះដើរពីនឹងទៅបាទនេះគឺទិដ្ឋភាពក្នុងវត្តបាទទីល្អណាស់បាទនេះគឺលោកក្នុងវត្តនឹងគឺឈរចាំភ្ញៀវអញ្ជើញចូលទៅនេះមានខួនសិស្សមានខួនសិស្សទៀតបាទមានខួនសិស្សអមសងខាងផ្លូវបាទបាទមានខួនសិស្សបាទស្រស់ស្រាយណាស់បាទសុភាពបាទនេះគឺដើរចូលក្នុងទីល
lia hằng cõi vọt mà đòn tung sắt tạ đam cực kỳ phu phu chất hai là hai ra về hè mà nâng bị cho xem mà nâng nam cao nâng đam bộ muốn ăn thôm đi cho cùng nấu á bà nhà nó cùng nấu đam bộ ăn thôm được cái ăn